ភឹមបុរានឹងសុករិតចាញ់រកមេដាយស៊ីហ្គេមនៅថ្ងៃនេះបន្ទាប់ពីបញ្ចប់ការថ្លឹងគីឡូជាផ្លូវការនៅព្រឹកថ្ងៃទី18ឧសភានេះការប្រកួតប្រដាល់សេរីលក្ខណៈគុណខ្មែរនៃព្រឹត្តិការណ៍ស៊ីហ្គេម2021នៅវៀតណាមនឹងចាប់ប្ដើមការប្រកួតថ្ងៃដំបូងនៅល្ងាចនេះចាប់ពីវេលាម៉ោង2រោសៀលតទៅជើងខ្លាំងរបស់កម្ពុជា2អ្នកនិងកលាកាករនីម្នាក់ទៀតនឹងបើកឆាករៀងរៀងខ្លួនតតលជម្រើសចិត្តនានាដើម្បីស្វែងរកឱកាស ໃນការប្រម៉ាញ់មេដាយនៅក្នុងព្រឹត្តិការកីឡាដអធំប្រចាំតំបន់អាស៊ីអាគ្នេយ៍សម្រាប់វិញ្ញាសាផ្នែកនារីនៅក្នុងទម្ងន់48គីឡូក្រាមកីឡាករនីជំរឹះចិត្តកម្ពុជាឆាច័ន្ទដែងនឹងត្រូវប្រឈមមុខជាមួយជំរឹះចិត្តថៃរីអៃវិញ្ញាសាផ្នែកបុរសវិញនៅក្នុងទម្ងន់54គីឡូក្រាមអ្នកលេងគុណខ្មាយមានប្រភពចិញ្ចីដែនសុខរិត ត្រូវប្រជែងទៅកាន់វគ្គមានមេដាយតទល់នឹងកីឡាករម្ចាស់ផ្ទះវៀតណាមគណៈដែលអ្នកមាសឃឹមបូរ៉ានិងបើកការសំផោតការប្រកួតជាលើកដំបូងរបស់ខ្លួនដូចគ្នាដោយការប្រជែងជាមួយក្រុមជម្រើសជាតិហ្វីលីពីនគួរបញ្ជាក់ថាសម្រាប់ SEA Games រដូវកាលនេះកម្ពុជាបានបញ្ជូនក្រុមគុនខ្មែរជម្រើសជាតិសរុប10នាក់ដែលផ្នែកបរិសុទ្ធរួមមានព្រំសំណាងយេនឌីណាឃឹមបូរ៉ាវ៉ាន់វឿននឹងសុករត រូមនឹងកីឡាករនីចំនួន5អ្នកផ្សេងទៀតដើម្បីប្រមាញ់មេដាយត្រឡប់វិញគណៈ delegation ឆ្នាំ2019ក្រមគុនខ្មែរបានឈ្នះមេដាយសម្រតចំនួន3គ្រឿងនៅក្នុងការចូលរួម SEA Games នៅហ្វីលីពីនសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាសូមចុច subscribe ដើម្បីទទួលបានវីដេអូអំពីគុនខ្មែរបន្ថែមទៀត